ត្រីហ្នឹងបងប្អូនលាងទឹកវាស្អាតសិនមកណាបាទយើងប្រើត្រីឡាប់យ៉ាក៏បានដែរណាបាទត្រីឡាប់យ៉ាសាច់ច្រើនល្អផងបាទយកហើយយើងយកវាមកប្រលះបាទប្រលះយកទៅសាច់វាអញ្ចឹងណាបន្ទាប់មកយើងយកត្រីដែលយើងបានកាត់ជាដុំៗហ្នឹងមកប្រឡាក់ជាមួយម្សៅបាទហ្នឹងម្សៅយើងបំពងបាទម្សៅបំពងស្រួយម្សៅដែលគេចំណាំទៅយកទៅបំពងសាច់មាន់នោះបាទយើងលាបវាចឹងទៅចលក់ចឹងទៅហើយយើងយកទៅបំពងណាតបមកបងប្អូនដាក់ខ្ទះមកបាទដាក់ខ្ទះលើភ្លើងទៅឲ្យខ្ទះនឹងឡើងក្តៅហើយយើងចាក់ប្រេងឆាចូលមកណាបាទចាក់ប្រេងឆាចូលហើយចាក់ខ្ទឹមបារាំងចូលមកបាទខ្ទឹមបារាំងហ្នឹងយើងកូរវាឲ្យឡើងយើងឈ្ងុយបន្តិចសិនទៅណាបាទបន្ទាប់មកយើងដាក់បន្លែចូលមកបាទមានបាទម្ទេសផ្លោកបាទម្ទេសផ្លោកដែលហាន់ហើយហ្នឹងហើយនឹងម្នាស់បាទយើងដាក់ចូលមកដាក់ចូលហើយយើងកូរវាឲ្យឡើងរៀងស្ពាប់បន្តិចណាកុំឲ្យឆ្អិនពេកណាបាទបន្ទាប់មកដាក់គ្រឿងចូលបាទមានទឹកស៊ីអ៊ីវបាទហើយនឹងប្រេងខ្យងហើយនឹងទឹកប៉េងប៉ោះបងប្អូនណាបាទហើយនឹងស្ករសបាទស្ករសខ្ញុំដាក់មកចុងសាព្រាហ្នឹងបន្ទាប់មកយើងកូរវាឲ្យចូលជាតិបន្តិចទៅណាហើយចាំយើងដាក់ត្រីចូលបាទហើយបងប្អូនដាក់ត្រីបំពងដែលយើងបំពងហើយនឹងចូលមកហើយយើងកូរវាឲ្យសព្វភ្លក់មើលទៅណាខ្វះខាតអីយើងថែមថយតាមចំណង់ចំណូលចិត្តយើងទៅបើថាបានរសជាតិយើងចូលចិត្តហើយយើងដាក់សឹកខ្ទឹមចូលមកបាទបងប្អូនពេលដាក់សឹកខ្ទឹមចូលហើយបិទភ្លើងទៅណាកុំទុកវាយូរពេកកុំឲ្យបន្លែនឹងឆ្អិនខ្លាំងពេកណាបើបន្លែនឹងឆ្អិនខ្លាំងពេកវាអត់សូវឆ្ងាញ់ទេអូខេតែប៉ុណ្្នឹងឯងបងប្អូនណារួចរាល់ហើយសម្រាប់មុខម្ហូបឆាជូរអែមសាច់ត្រី